បន្ទាប់ពីស៊ីយិនគួយបង្ក្រាបតកោថៃឡឺនៃពួកកុលសម្ព័ន្ធសៀងនូរួយកុលសម្ព័ន្ធនេះបានធ្លាក់ចុះខ្សោយជាខ្លាំងហើយអរិយពេជ្រច្រើនឆ្នាំពួកគេលែងមានកម្លាំងដើម្បីខ្លាចជាបញ្ហាព្រំដែនដល់រាជវង្សថាងពិតណាស់បន្ទាប់ពីសង្គ្រាមនេះមេតបចាងយុនតាយនិងស៊ីយិនគួយបានប្រមូលទ្រព្យសម្បត្តិកូសេះក្រោ3របស់កុលសម្ព័ន្ធនេះចែកជូនដល់អ្នកក្រោមបង្គាប់របស់គេទោះបីជាមានការប្លន់គោក្របីលេចលឺដល់ទេជៈរបស់អធិរាជមហាថាងលីស៊ឺក៏ដោយក៏ទ្រង់មិនបានដេញដោលដាក់ទោសស៊ីយិនគួយព្រោះដោយសារគេមានសមិទ្ធផលដ៏អស្ចារ្យក្នុងសង្គ្រាមនេះហើយការធ្វើបែបនេះក៏ធ្វើឲ្យកុលសម្ព័ន្ធដែលមហាថាងវាបានមិនងាយស្ដារកម្លាំងបានដូចងាយហើយការធ្វើបែបនេះក៏វាអាចទប់ទល់ការចំណាយផ្នែកយោធាក្នុងសង្គ្រាមនេះដល់មហាថាងផងដែររឿងទាំងនេះគឺជាកត្តាដ៏សំខាន់មួយដែលមហាថាងកាន់តែប្រយុទ្ធកាន់តែខ្លាំងហើយកាន់តែរឹងមាំបង្កើតភាពរុងរឿងនៃរាជវង្សថាងនៅឆ្នាំ666នៃគ្រិស្តសករាជយេអ៊ុនចាស៊ូមុនដែលជាមន្ត្រីដ៏មានអំណាចរបស់កកូរីយ៉ូបានស្លាប់ដោយសារជំងឺកូនប្រុសរបស់គាត់ជាច្រើនអ្នកបានដណ្ដើមអំណាចគ្នាធ្វើឲ្យទឹកដីកកូរីយ៉ូធ្លាក់ក្នុងជម្រោះស៊ីវិលនៅក្នុងពេលនោះចាប់តាំងពីពេលនោះមកមហាថាងចាប់ផ្ដើមវាយឆ្មក់តាមព្រំដែននិងលេបត្របាក់អំណាចជាតិរបស់កកូរីយ៉ូដោយប្រមូលយកជ័យជំនះតូចៗរហូតដល់ជ័យជំនះធំធំធ្វើឲ្យទឹកដីកកូរីយ៉ូបាត់បង់អំណាចទាំងស្រុងនៅឆ្នាំ667នៃគ្រិស្តសករាជពេលនោះផាងតុងសាននិងមេតបកៅកានបានរួមដៃគ្នាសញ្ជ័យកកូរីយ៉ូចំណែកអេស៊ីយិនគួយគឺជាមេតបជំនួយយប់មួយមេតបទាំងពីរបានវាយប្រហារកកូរីយ៉ូទាំងយប់និងទទួលបានជ័យជំនះលើក្រុងនោះបន្ទាប់មកមេតបផាងតុងសាននិងអ្នកផ្សេងទៀតបានទៅកាន់ទីក្រុងឈិនសានពួកគេបានជួបប្រទះនឹងការវាយបកយ៉ាងខ្លាំងក្លាពីកងទ័ពកកូរីយ៉ូពេលនោះកងទ័ពមហាថាងត្រូវបានចាញ់ស៊ីយិនគួយក៏បានដឹកនាំទ័ពជំនួយវាយប្រហារកងទ័ពកកូរីយ៉ូហើយប្រែក្លាយបរាជ័យទៅជាជ័យជំនះកងទ័ព 50,000 នាក់របស់ស៊ីយិនគួយបានវាយបែកបន្ទាយោធារបស់កកូរីយ៉ូចំនួន3មានណានស៊ូមូទីកានយីនអធិរាជមហាថាងលីស៊ឺនៃរាជវង្សថាងមានការសប្បាយចិត្តជាខ្លាំងពេលទទួលដំណឹងជ័យជំនះនេះហើយបានផ្ញើរាជសារមួយច្បាប់ទៅស៊ីយិនគួយការដណ្ដើមបានក្រុងឈិនសានដ៏រឹងមាំដោយសារការដឹកនាំរបស់លោកមិនខ្លាចបាត់បង់ជីវិតគិតឆ្វេងស្ដាំសំរុកទៅមុខដោយភាពក្លាហាននៅឆ្នាំ668នៃគ្រិស្តសករាជស៊ីយិនគួយនិងទាហាន 3,000 នាក់រៀបនឹងវាយលុកទីក្រុងបូយូដែលជាទីក្រុងដ៏សំខាន់មួយរបស់កកូរីយ៉ូប៉ុន្តែមន្ត្រីក្រមវត្តរបស់គាត់បានណែនាំកុំឲ្យវាយលុកព្រោះកងទ័ពរបស់យើងមានចំនួនតិចស៊ីយិនគួយបានតបវិញថាទេហានមិនពឹងលើចំនួនច្រើនឬតិចនោះទេប៉ុន្តែពឹងលើយុទ្ធសាស្ត្រនិងសក្តីក្លាហានដូច្នេះហើយស៊ីយិនគួយបានរៀបក្បួនយុទ្ធសាស្ត្រ
ហើយបានដឹកនាំទ័ពចូលក្នុងសមរភូមិសម្លាប់ទាហានរបស់កងកោរយោជាង 10,000 នាក់និងដណ្ដើមបានក្រុងហ្វូអ៊ីកងទ័ពមហាថាងដ៏ខ្លាំងក្លា 3,000 នាក់បានដណ្ដើមក្រុងជាង 40 ហើយបានធ្វើឲ្យកងកោរយោសុំចុះចាញ់ក្រោយពីដណ្ដើមទឹកដីកោរយោបានរាជវង្សថាងបានបែងចែកក្រុងចំនួន176ចុះបញ្ជីគ្រួសារ697,000នាក់និងបានតែងតាំងអភិបាលខេត្តចំនួន9ក្រុងចំនួន42និងស្រុកចំនួន100ដើម្បីគ្រប់គ្រងទឹកដីកោរយោទាំងមូលហើយអធិរាជមហាថាងក៏បានតែងតាំងស៊ីយិនគួយនិងលីវយិនគួយឲ្យគ្រប់គ្រងព្យុងយ៉ាងនិងទឹកដីរបស់កូកូរីយ៉ូនៅឆ្នាំ669នៃគ្រិស្តសករាជស៊ីយិនគួយត្រូវបានតែងតាំងជាអ្នកការពារអានថុងដើម្បីបង្ក្រាបការបះបោររបស់កូកូរីយ៉ូដោយផ្លាស់ប្ដូរពីព្យុងយ៉ាងទៅទីក្រុងថ្មីដើម្បីជាប្រយោជន៍ដល់មហាថាងស៊ីយិនគួយក៏បានជ្រើសរើសវីរបុរសនិងមនុស្សមានសមត្ថភាពជាច្រើននៅនគរកូកូរីយ៉ូមិនត្រឹមតែប៉ុណ្ណោះស៊ីយិនគួយបានសុំអធិរាជមហាថាងដើម្បីចែកជូនប្រាក់ដល់កុមារកំព្រាមនុស្សចាស់ហើយតែងតែសរសើរមនុស្សល្អអំពើល្អរបស់ស៊ីយិនគួយបានចាក់ទម្លុះបេះដូងរបស់ជនជាតិកូកូរីយ៉ូធ្វើឲ្យការបះបោរប្រឆាំងបានស្ងប់ស្ងាត់អស់រយៈពេលជាយូរនៅឆ្នាំ670នៃគ្រិស្តសករាជរាជវង្សថាងបានប្រើឥទ្ធិពលរបស់ស្ដេចទូយូហុនដើម្បីវាយកទឹកដីចាស់របស់គេគឺឈិញហៃដែលត្រូវកុលសម្ព័ន្ធធូបូដណ្ដើមយកអធិរាជមហាថាងបានតែងតាំងស៊ីយិនគួជាមេទ័ពធំហើយអាស៊ីណានិងគួតៃហ្វឹងគឺជាមេទ័ពរងដើម្បីជួយប្រជាជនរបស់កុលសម្ព័ន្ធទូយូហុនប៉ុន្តែគួតៃហ្វឹងមិនពេញចិត្តនឹងស៊ីយិនគួដូច្នេះហើយគេតែងតែល្មើសបញ្ជារបស់ស៊ីយិនគួយនៅពេលដែលកងទ័ពមហាថាងបានទៅដល់ទឹកដីតាហ្វៃឈុននៅភាគខាងត្បូងបឹងឆេងហៃស៊ីយិនគួយបានសម្រេចចិត្តបែងចែកកងទ័ពរបស់គាត់គាត់បាននិយាយទៅកាន់គូទេហ្វឹងថាខ្ញុំនឹងដឹកទ័ពមួយចំនួនទៅប្រយុទ្ធជាមួយនឹងកុលសម្ព័ន្ធធូបូនៅអ៊ូហៃប៉ុន្តែដោយស្ថានភាពនៅតំបន់នោះមានគ្រោះថ្នាក់ផ្លូវពិបាករោតេះមិនអាចធ្វើដំណើរបានដូច្នេះគាត់បានទុកឲ្យគូតៃហ្វឹងនៅយាមជំរំធំដែលមានស្បៀងនិងអាវុធជាច្រើនហើយទុកទាហាន 20,000 នាក់ដើម្បីការពារនៅទីនោះស៊ីយិនគួយបានដឹកនាំទ័ពសេះនិងទាហាននិងចំណីតិចតួចដើម្បីវាយលុកទីក្រុងអ៊ូហៃហើយគាត់ប្រកាសថានឹងទទួលបានជ័យជំនះជាក់ជាមិនខានហើយនៅពេលទទួលជ័យជំនះសូមឲ្យលោកមេតបគូតៃហ្វឹងដឹកនាំតបមកពីខាងក្រោយដើម្បីជាជំនួយអ្វីៗដោយការរំពឹកទុករបស់ស៊ីយិនគួយគាត់បានធ្វើដំណើរការយ៉ាងរលូនហើយបានទៅគៀកនឹងកងទ័ពរបស់កុលសម្ព័ន្ធធូមូនៅឯមាត់ទន្លេស៊ីយិនគួយចាប់ដើមបើកការវាយប្រហារនឹងទទួលបានជ័យជំនះទ័ពរបស់មហាថាងបានប្រមូលបានទ្រព្យសម្បត្តិនិងសត្វជីមជាង 10,000 ក្បាលភ្លាមភ្លាមនោះស៊ីយិនគួយបានបញ្ជូនអ្នកនាំសារទៅជូនដំណឹងដល់មេទ័ពគូទេហ្វឹង
ឲ្យដឹកនាំកម្លាំងសំខាន់និងស្បៀងអាហារចូលទឹកដីអ៊ូហៃបន្ទាប់ពីទទួលបានបញ្ជាគូទេហ្វឹងមិនបានយកចិត្តទុកដាក់ហើយក៏មិនធ្វើតាមបញ្ជារបស់ស៊ីយិនគួយទេគូទេហ្វឹងបានដឹកនាំទ័ពប៉ុន្តែធ្វើដំណើរយឺតៗសន្សំសន្សំហើយទៅគៀកនឹងក្រុងអ៊ូហៃការធ្វើដំណើរយឺតបែបនេះបានជាឥទ្ធិពលយ៉ាងខ្លាំងដល់ការបរាជ័យរបស់ស៊ីយិនគួយនៅពេលនោះកងទ័ព 400,000 នាក់របស់កុលសម្ព័ន្ធធូប៊ូបានទៅជួយសង្គ្រោះអ៊ូហៃដែរហើយក៏បានឃើញកងទ័ពដ៏វែងញាំឡាយរបស់គូទេហ្វឹងដែលធ្វើដំណើរយឺតៗមានដឹកស្បៀងអាហារនិងអាវុធជាច្រើនដូច្នេះហើយពួកគេបានលើកទ័ព 400,000 នាក់វាយប្រហារគូទេហ្វឹងធ្វើឲ្យគេបរាជ័យភ្លាមៗក្រោយពីស៊ីយិនគួយដឹងស្ថានការណ៍បែបនេះស៊ីយិនគួយបានដកថយទាំងយប់ទៅជំរំតាហ្វៃឈុនហើយពឹងផ្អែកលើជំរំដ៏រឹងមាំដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងកងសម្ព័ន្ធធូប៊ូសង្គ្រាមនេះបានអូសបន្លាយពេលមួយរយៈរហូតដល់កងទ័ពទាំងពីរអស់ស្បៀងអាហារទើបស៊ីយិនគួយនិងកងសម្ព័ន្ធបានចរចាសន្តិភាពជាមួយគ្នារឿងទាំងនេះក៏អាចចាត់ទុកថាជាជ័យជំនះរបស់ស៊ីយិនគួយប៉ុន្តែគាត់ក៏បរាជ័យក្នុងការសម្រេចគោលដៅយុទ្ធសាស្ត្រក្នុងការជួយកុលសម្ព័ន្ធធូយីហ៊ុនក្នុងការស្ដារប្រទេសឡើងវិញដូច្នេះស៊ីយិនគួយដែលមានឋានៈជាមេទ័ពធំសុខចិត្តលាលែងពីតំណែងហើយក្លាយជាប្រជារាស្ត្រសាមញ្ញនៅឆ្នាំ671នៃគ្រិស្តសករាជមាននរណាម្នាក់បានបើកការបះបោរនៅទឹកដីកូកូរីយ៉ូស៊ីយិនគួយត្រូវបានប្រើប្រាស់ម្ដងទៀតដើម្បីបង្ក្រាបការបះបោរនេះប៉ុន្តែក្រោយមកមិនដឹងជាមូលហេតុអ្វីគាត់ត្រូវមានទោសហើយត្រូវនិរទេសខ្លួនតែមិនយូរប៉ុន្មានគាត់ក៏ត្រូវបានគេលើកលែងទោសហើយត្រឡប់មកស្រុកកំណើតគាត់វិញនៅឆ្នាំ682នៃគ្រិស្តសករាជអាសេណាដែលបានក្រោកប្រឆាំងបះបោរនឹងរាជវង្សថាងបានដឹកនាំកុលសម្ព័ន្ធទូដែលជាជនសៀតសុងនូបានលុកលុយព្រំដែនខាងជើងនៃរាជវង្សថាងពួកគេបានវាយលុកក្រុងពីងចៅសានស៊ូភៀកខាងជើងហើយក៏បានវាយលុកយូចៅពួកកុលសម្ព័ន្ធសុងនូហ៊ានលុកលុយទឹកដីមហាថាងដោយពួកគេគិតថាស៊ីយិនគួយបានស្លាប់ទៅហើយក្នុងការនិរទេសខ្លួនប៉ុន្តែជាការពិតទៅស៊ីយិនគួយនៅរស់នៅឡើយតើស៊ីយិនគួយពេលនោះនៅឯណាក្នុងសង្គ្រាមនោះស៊ីយិនគួយបានដោះមុខការពារចេញនៅលើខ្នងសេះរបស់គាត់ជនជាតិសុងនូក្រាន់តែឃើញស៊ីយិនគួយភ្លាមពួកគេបានរត់គេចដោយសេចក្តីភ័យខ្លាចហើយកងទ័ពរាប់ម៉ឺនអ្នកបានដោះថយស៊ីយិនគួយបានចាប់មនុស្សជាង20,000អ្នកសេះអូតក្របីជាច្រើនចំនួន30,000អ្នកនៅឆ្នាំបន្ទាប់គឺឆ្នាំ683នៃគ្រិស្តសករាជស៊ីយិនគួយបានស្លាប់ដោយសារជំងឺអធិរាជមហាថាងលីស៊ឺបានតែងតាំងគាត់ជាមេទ័ពជូស៊ីវអ៊ុយនិងតែងតាំងជាអភិបាលខេត្តអ៊ីចៅហើយផ្ដល់រទេះសេះដើម្បីដឹកសាកសពរបស់គាត់មកស្រុកកំណើតវិញបាទសូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃហើយក៏សូមអភ័យទោសរាល់កំហុសខុសឆ្គងសង្ឃឹមថាជួបបងប្អូននៅវីដេអូក្រោយទៀត